នៅថ្ងៃ29ខែវិច្ឆិកាឆ្នាំ2020ដោយឡាយក្រុមការងារក្រសួងនឹងយកវត្ថុសំណាក់នៅកន្លែងផ្សេងផ្សេងទៀតក្នុងករណីចាំបាច់រីឯអ្នកដែលពាក់ព័ន្ធនិងអ្នកជំងឺនៅខេត្តសៀមរាបសូមអញ្ជើញទៅធ្វើតេស្តនៅសាលាគរុកោសលខេត្តសៀមរាបចាប់ពីថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2020វេលាម៉ោង 7:30 នាទីព្រឹកដែលរៀបចំដោយមន្ទីរក្រសួងសុខាភិបាលខេត្តសៀមរាបឲ្យបានតាន់ពេលវេលាដែលជាការចូលរួមទាំងអស់គ្នាក្នុងការចាកាត់ផ្ដាច់ការចម្លងវីរុស COVID-19 បន្តគ្នានៅសហគមន៍ផងដែរចាជាងនេះគឺជាដំណឹងដ៏ក្តៅគគុកមួយចាដែលបានចេញដោយក្រសួងសុខាភិបាលចារបស់ប្រទេសកម្ពុជាយើងដូច្នេះសូមបងប្អូនទាំងអស់គ្នាចាតាមដានជាមួយនឹងអព័ត៌មានរបស់យើងជាពិសេសអាចចូលទៅកាន់ផេកផ្លូវការរបស់ក្រសួងសុខាភិបាលដើម្បីតាមដាននៅព័ត៌មានលម្អិតបន្ថែមទាក់ទងទៅនឹងករណីចាការឆ្លងរីករាលដាលនៃជំងឺ COVID-19 ចាអញ្ចឹងនៅពេលដែលមានអ្វីថ្មីបន្ថែមទៀតទាក់ទងទៅនឹងចាវីរុស COVID-19 នឹងខ្ញុំនឹងបន្តជម្រាបជូនទៅដល់អស់លោកអ្នកតាមរយៈ Channel YouTube ផ្ទាល់របស់នាងខ្ញុំចាសូមបងប្អូនកុំភ្លេចចុច Subscribe និងរង់ចាំដឹងដើម្បីទទួលបាននូវដំណឹងថ្មីថ្មីជាបន្តទៀតនៅក្នុងពេលនេះសូមអរគុណសូមជម្រាបលាបងប្អូន